អាចជម្រាបសួរបងប្អូនក្នុងបណ្ដាញ YouTube ទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំទៅសមុទ្រទៀតបាទទៅមើលបងប្អូនគាត់នេសាទគាត់ទៅជ្រមុជនៅកណ្ដាលសមុទ្រគឺទៅយកខ្យងស្លាបព្រាបាទបងប្អូនចង់ស្គាល់ខ្យងស្លាបព្រាបាទតោះទស្សនាជាមួយខ្ញុំទាំងអស់គ្នាតើគាត់ជ្រមុជបានតិចឬច្រើនបាទយើងទៅមើលទាំងអស់គ្នាតោះបាទនេះបងប្អូនហ្នឹងឯងគេហៅខ្យងស្លាបព្រាបាទបងប្អូនហ្នឹងខ្យងស្លាបព្រាបងប្អូនបាទហ្នឹង គាត់ទៅជ្រមុជថ្មបានហ្នឹងបងប្អូនបាទហ្នឹងយើងទៅទាញពីដីបាទភក់មកបងប្អូនមកវានៅជាប់នឹងថ្មបាយក្រៀមនៅក្នុងបាទសមុទ្របងប្អូនទាញមកទាំងហើមបានទី 1 បងប្អូនបានដឹងបានស្គាល់ទេបាទនឹងបានស្គាល់ឈ្មោះខ្យងបងប្អូនមិននៅជាប់សមុទ្រគឺបងប្អូនបានមើលវីដេអូខ្ញុំធ្វើបានស្គាល់ខ្យងនឹងបណ្ដោយបាទហើយខ្ញុំសូមផ្ដាំបងប្អូនបើនៅឆ្ងាយពីសមុទ្របើបងប្អូនមកលេងទឹកសមុទ្របងប្អូនប្រយ័ត្នគេហៅពុលទឹកបងប្អូនមកអាសោសោធំធំហ្នឹងកំប៉ះវាបងប្អូន និយាយទៅអានឹងប៉ះវាកន្លែងណាចំសាច់កន្លែងណាគឺរលួយកន្លែងនឹងសាច់យើងមកអត់មានថ្នាំជាបាល់ដូចជាស្រស់ទឹកក្តៅអញ្ចឹងបងប្អូនកុំតែចាប់វាលេងហើយកំហែលប៉ះវាបាទពុលទឹកសោសបងប្អូនមកខ្ញុំអត់បានថតពុលទឹកនឹងឲ្យបងប្អូនបានមើលពុលទឹកនឹងបងប្អូនពួកគាត់សមុទ្រនឹងគឺគាត់ជ្រមុជនឹងខ្លាចទៅពុលទឹកនឹងបងប្អូនបើប៉ះហើយគឺឡើងមកលើទូកហើយប៉ះចំកន្លែងណាគឺរលួយសាច់កន្លែងនឹងដូចទឹកក្តៅអញ្ចឹងមក តោះបងប្អូនទៅទស្សនាពីសកម្មភាពពួកគាត់ទៅជ្រមុជនៅកណ្ដាលសមុទ្រទាំងអស់គ្នាបាទតោះជិះទូកដើរលេងជាមួយខ្ញុំទាំងអស់គ្នាតោះ ជ្រមុជបាទនឹងខ្យងស្លាប់ព្រាកដាលសមុទ្រទៀតហើយនោះសកម្មភាពពួកគាត់ជ្រមុជបាទនឹងគាត់យកឈើមួយដោតគាត់ទៅតោងវាបងប្អូនបាទនឹងជ្រមុជវាហើយតោងនឹងឈើបោះជាប់ដីយើងឈូបាទអផុតពីទឹកបងប្អូនហើយយើងដោតឈើបងប្អូនឃើញគាត់ដោតឈើឈើហ៎ឈើសៃយើងដោតដើម្បីតោងបងប្អូនបាទបាទមេឃថ្ងៃនេះសាលាស្អាតទេបាទស្អាតហ្មងនិយាយទៅក្នុងសមុទ្របាទនឹងបងប្អូនឃើញហ៎ក្នុងសមុទ្រគឺស្ងប់ คือสบายจังมองมองโปนมานั่นสลัดแช่เมฆน้อยพอลมองเขียวสะอาดมองบ้านนั่นงัดแล้วดับนั่นห้องเอาวีกูไงห้องฮะให้เช่ามองให้เช่า ร้านหันเก่งชอบนะขอเงียบลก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 ล
បាទនេះពួកគាត់ឡើងមកវិញមករឹកខ្សងទុកបាទហ្នឹងបងប្អូនមើលខ្សងស្លាប់ព្រាបាទហ្នឹងហ្នឹងឯងហៅខ្សងស្លាប់ព្រាបាទ
vì tao sầm bọ bia bảo ăn sáp đi hút bái ai vô sầm bọ bia tao hút bái ba mà nè vừa vì giờ tao buổi sáp đi em mềm ông phụ bọt nằm nia lang thì không tốt mà bây giờ ôm rùa mong chết pin đó bạn chờ mũi tăng thì mong phơi mong phụ mà nè chờ mũi chờ rập mau đấy mong phụ tầm rồi mà ban chọn buồn đồng thay đủ bà Mm-hmm.